ប្រទេសខ្មែរយើងទូចប្រសិនបើវិស័យយោធាយើងមិនខ្លាំងទេសេដ្ឋកិច្ចយើងមិនខ្លាំងទេនោះខ្មែរយើងនឹងអាយ៉ងនយោបាយរបស់ប្រទេសជិតខាងនឹងហើយនិយាយរួមហ្នឹងអាហ៊ុនសែននេះគឺជាកញ្ជះយួនដាច់ថ្លៃណាហើយគ្មានអីទៅងើបក្បាលរួចជាមួយនឹងថៃជាមួយនឹងយួនទេដូច្នោះបងប្អូនត្រូវភ្ញាក់រលឹកឡើងហើយយើងមិនបាច់តែឈឺចាប់រឿងអ្នកដែលចោះចូលទេយើងមើលមើលអ្នកដែលចោះចូលហ៊ុនសែនប្រហែលម៉ានគឺស្លាប់ហើយដូចជាផុនភៀបអលីសមេឌីសមងឃើញចុងក្រោយហ៊ុនសែនសម្លាប់នៅក្នុងគុកហើយចោលថាទឹកនោមផ្អែមហ្នឹងទៅដួងតារាមួយទៀតឃើញទេបងប្អូនដួងតារាក៏ជាប់គុកទៅឃើញអាហ្នឹងទីប្រឹក្សាផ្ទាល់ផងហើយបន្ទាប់មកទៀតធីសវណ្ណថាធីសវណ្ណថោកហ្នឹងឃើញទេហើយអ្នកដែលឆ្កែព្រុសកដចោលដេកក្នុងផ្ទះខ្លួនឯងដូចជាអាអាមហាអាចឃើញទេខ្លាសខ្លាអីឃើញចុងក្រោយមានអីទៀតគឺអត់មានប្រយោជន៍ទេហើយឃើញមកក្រោយបន្តមកទៀតឃើញដែលធិតកដែលពាក់ព័ន្ធរឿងសម្លាប់លោកលីកំយ៉ាហ្នឹងឃើញទេដូចជាអាពេជ្រកំស្រិនអាលីរតនរស្មីកពើស៊ីអស់ហើយបងប្អូនហើយបងប្អូនមួយចំនួនទៀតកំពុងតែត្រៀមខ្លួនវិលមកស្រុកខ្មែរអូខេចូលទៅចុះអនាគតហ៊ុនសែនឲ្យប្រើបន្តិចតួចលេខកើតប្រឡប់ស្ថានការលេខកើតលេខកើតលេខកើតចុងក្រោយបោះឲ្យកពើស៊ីទេយើងមើលគំរូច្រើនគ្នាមកហើយហើយបើបងប្អូនសម្រេចចិត្តថាចូលហ៊ុនសែនវាជាសិទ្ធិរបស់បងប្អូនទេប៉ុន្តែបងប្អូនត្រូវចាំឲ្យច្បាស់ណាបុគ្គលណាក៏ដោយឲ្យតែលះបង់លទ្ធិប្រជាធិបតេយ្យហើយរត់ទៅចូលពួកអ្នកដែលស្មោកគ្រោកដូចជាពួកលួចជាតិនេះគេឈ្មោះបងប្អូននឹងស្លាប់ទៅអត់មានទេគឺពូជក្បត់ជាតិជារៀងរហូតទោះបីជាយើងក្រធ្វើសំណងក៏ដោយដោយកម្លាំងញើសឈាមទៅយើងទោះបីជាហត់នឿយយ៉ាងណាក៏ដោយក៏យើងបាយឆ្ងាញ់ដេកស្រួលដែរតែបើបងប្អូនលក់ក្បាលឲ្យចោលក្បត់ជាតិនោះបងប្អូននឹងគេជេរដាក់ទនីហើយត្រូវពិចារណាឡើងវិញបងប្អូនអរគ្នាហើយហ៊ុនសែននេះក៏នៅមិនបានយូរដែរបងប្អូនរបបផ្ដាច់ការនៅលើពិភពលោកកណានៅបានយូរយើងគិតមើលមើលប្រទេសរាល់ប្រទេសទាំងអស់គឺតោអស់ហើយហើយបងប្អូនមិនបាច់តែមិត្តដៃថែបជាមួយចិនជាមួយយួនអីទេពូជនេះគឺជាពូជសម្រាប់ខ្មែរយើងចិនយួននេះ3ឆ្នាំ8ខែ20ថ្ងៃសម្រាប់ខ្មែរយើងទាំងអស់ឥឡូវបើយើងបោលក្បាលទៅទៅគ្រប់គ្រងខាងកុម្មុយនីសសេរីយើងមិនចាប់យកអនាគតប្រទេសយើងនឹងរលាយដោយប្រទេសចម្ប៉ាអញ្ចឹងហើយអនាគតថៃពាក់កណ្ដាលទៅយួនពាក់កណ្ដាលទៅហើយប្រជាពលរដ្ឋខ្មែរចំណាកស្រុកទៅនេះទៅនោះទៅកុំមោទនភាពដែលបានទៅធ្វើការនៅកូរ៉េជប៉ុនឬក៏អ៊ីស្រាអែលអីសោះបងប្អូនខ្ញុំយល់ហើយបងប្អូនទៅនឹងប៉ុន្តែយើងគូគិតមើលប្រទេសជាតិយើងខ្លះផងធ្វើជាមនុស្សកុំព្រោះអាហារ3ពេលក្បត់អាដាមកតិសបញ្ញៈខ្លួនឯងមកជេរបចោអ្នកស្នេហាជាតិឬក៏លើកតម្កើងចោលឲ្យទៅជាមនុស្សដែលអច្ឆរិយៈនោះអត់ត្រឹមត្រូវទេតន់នៅមានដង្ហើមតន់នៅមានឱកាសនិយាយខ្មែរស្ដាប់ខ្មែរគ្នាបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលឯករាជ្យ23ដុល្លារនោះបងប្អូននឹងមានសង្ឃឹមហើយនឹងកូនចៅអស់លោកទាំងអស់គ្នានេះកើតទឹកលើទឹកដីខ្លួនឯងវាមិនមែនជាកញ្ជះជនជាតិបរទេសតែបើសិនជាបងប្អូននៅតែមិនភ្ញាក់រលឹកប្រជាពលរដ្ឋខ្មែរនេះសប្តាហ៍ថ្ងៃនេះយូរមិនឆាប់ទេខ្មែរយើងដូចជាប្រទេសចម្ប៉ាដែលហៅថាចាមនេះជាប្រទេសទី2ហើយហើយវាអត់មានមោទនភាពអីមកកញ្ជះស្រុកគេស្រុកថៃស្រុកអីនេះទេបងប្អូនវេទនាណាណាហើយបងប្អូនគួរតែភ្ញាក់រលឹកឡើងហ៊ុនសែនចប់ហើយបងប្អូន